តេសគីជនជីទីគោរពនាយករដ្ឋមន្ត្រីឥណ្ឌាលោកណានដិនត្រាមូឌីបានអំពាវនាវឲ្យមានមូលិទ្ធ័ហន្តរំភាក្នលើបញ្ហាសកលនៅឯកិច្ចប្រជុំ G20 គបញ្ជាក់ថាប្រទេសឥណ្ឌាដែលកាន់ដំណែងជាប្រធានប្លុក G20 នៅឆ្នាំ2023នេះបានបដិស្ថាតស្ដីមន្តររេស៊ីចំពោះសង្គ្រាមហើយបានស្វែងរកដំណោះស្រាយតាមប័ណ្ណជាបាយការទូតគណៈកំពុងបង្កើនការទិញប្រេង 200C នាយករដ្ឋមន្ត្រីឥណ្ឌាលោកណារិនត្រាមូឌីបានអំពីវីដេអូដល់ក្រុមរដ្ឋមន្ត្រីកាបរទេសនៃប្រទេស G20 នៅថ្ងៃព្រហស្បតិ៍ឲ្យស្វែងរកមូលដ្ឋានរួមគ្នាលើបញ្ហាសកលលោកកំឡុងពេលបាល់កិច្ចប្រជុំមួយដែលហាក់ដូចជាគ្របដណ្ដប់ដោយសង្គ្រាមរយៈពេល1ឆ្នាំរបស់រុស្ស៊ីនៅអ៊ុយក្រែននេះបញ្ចុះតាមការចុបផ្សាយដោយទីភ្នាក់ងារសារព័ត៌មានអា នៅថ្ងៃព្រហស្បតិ៍ទី2ខែមីនាឆ្នាំ2023ប្រតិធានាដែលកាន់ដំណែងជាប្រធានប្លុក G20 នៃឆ្នាំ2023បានបដិសេធស្ដីបន្ទោសរុស្ស៊ីចំពោះសង្គ្រាមហើយបានស្វែងរកដំណោះស្រាយតាមមជ្ឈបាយកាទូតគណៈកម្ពុម្ពបង្ការការតេងព្រេងពីរុស្ស៊ីចំណែកឯរុស្ស៊ីបាននិយាយថាខ្លួននឹងប្រើប្រាស់កិច្ចប្រជុំនេះដើម្បីปรับដល់ពិភពលោកថាតើអ្នកណាដែលត្រូវទទួលខុសត្រូវចំពោះវិបត្តិនយោបាយនិងបញ្ហាសេដ្ឋកិច្ចដែលពិភពលោកជួប ប្រតិះប៉ុន្តែគណៈប្រតិភូអឺរ៉ុបនិងសហរដ្ឋអាមេរិកដែលស្ថិតនៅទីក្រុងយូដេលីសម្រាប់កិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសនោះបាន នឹងជាថ្មីថាពួកគេជាតុករុស្ស៊ីជាអ្នកទទួលខុសត្រូវចំពោះចំនួននេះដោយភិកីអាលម៉ង់និយាយថាខ្លួននឹងប្រើប្រាស់កិច្ចប្រជុំនេះដើម្បីប្រឆាំងនឹងការឃោសនារបស់រុស្ស៊ីថ្លែងតាមរយៈវីដេអូបើកកិច្ចប្រជុំលោកមូឌីបានគូបញ្ជាក់ថាយើងកំពុងរៀបចំកិច្ចប្រជុំក្នុងពេលដែលមានការបែងចែកពិភពលោកយ៉ាងស៊ីជម្រៅយើងមិនគូអនុញ្ញាតឲ្យបញ្ហាដែលយើងមិនអាចដោះស្រាយជាមួយគ្នាបានមកលីលំនឹងបញ្ហាដែលយើង ធ្វើបាននោះទេក៏បញ្ជាក់ថាកិច្ចប្រជុំរបស់រដ្ឋមន្ត្រីការបរទេស G20 បានធ្វើឡើងប៉ុន្មានថ្ងៃបន្ទាប់ពីកិច្ចប្រជុំរបស់រដ្ឋមន្ត្រីហិរញ្ញវត្ថុ G20 បានបញ្ចប់ទៅដោយការចេញឯកសារសង្ខេបនិងលទ្ធផលរបស់ប្រធានប្លុកតែប៉ុណ្ណោះជំនួសឲ្យសិក្តីផ្លាំងការរួមដោយសារបញ្ហាខ្វះការឯកភាពគ្នាក្នុងចំណោមសមាជិកដែលតៅទូរស៊ីកិច្ចប្រជុំនៅទីក្រុង New Delhi នេះមានការចូលរួមដោយគណៈប្រតិភូចំនួន40រួមទាំងក្រុមដែលដឹកនាំដោយ រដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកស៊ីហ្គៃឡារ៉ូរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអានតូនីប្លែងគិននិងរដ្ឋមន្ត្រីការបរទេសចិនលោកឈិនកាង